វីដេអូឲ្យពីអ្នកសារាបងគាត់ comment ថាចេះគាត់សំគ្នាតាំងពីដំបូងតែគួរឲ្យស្ដាយសារាអតីតលែងល្អ អឺហឹមឈួតបង ហា មនុស្សយើងយើងមនុស្សយើងតែងតែចាប់ឆ្នោតខុសចាប់ឆ្នោតត្រូវអញ្ចឹងហើយបើថាចាប់ឆ្នោតខុសយើងបោះចោលយើងចាប់ឆ្នោតសាថ្មីទៅធម្មតាទាំងគេទាំងយើងណាគេចង់អញ្ចឹងត្រូវហី មែនតា អត់មាន និយាយមែនហើយសំខាន់គាត់នៅតបទៅគេវិញទៀតណាសិតអីគេគេសួរថាអតីតហ្នឹងមិនល្អហ្នឹងមិនគេថាដោយសារតាសារាហ្នឹងមានម៉ាយខាន់ស្លា អូយបងអើយមីម៉ាយមីម៉ាយឥឡូវមីម៉ាយមីម៉ាយឥឡូវលុយច្រើនណា អឺមនុស្សអត់ដឹងចោលអីសោះមនុស្សគិតតែពីសុបាយហ្មងគេ comment ថាហែងហ៎ មីម៉ាយកាន់ស្លា ម៉ាយខាន់ស្លាហាហើយមិនទៅគេសួរថាអឺហែងមកមីសងគ្នាតាមពីដើមតែតស្ដាយហែងអត់ដិតអត់ល្អ ហាអត់ដិតថៃ លែងល្អដោយសារតាមម៉ាយខាន់ស្លា មកខាស្លាហ្នឹងមិន អឺមែនតា អញស្លាមានលុយ មានលុយទៀតចេះទៅអ្នកនរគ្នាគេលែងគិតរឿងហ្នឹងហើយខ្ញុំនិយាយមែន ការថ្មី អូយកើតអីហ្នឹងបងធម្មតាគ្រាន់តែថាយើងអឺអ្នកចាស់យើងលេងល្អយើងឈប់យកទៅមានណាគេទៅចង់ចង់បើគេនៅល្អយើងយកហើយត្រូវអត់មានណាគេបោះចោលអឺក្របពេជ្រទៅឬដុំថ្មមានតែម្ល៉េះហ្នឹងឈួត នឹងឯងនឹងឯងនឹង អឺ ឯង ហ្នឹង ធម្មតាមីម៉ាយឥឡូវលុយច្រើនច្រើនណាស់ណាបង ញ៉ានឹងអ្នកទាំងអស់គ្នាគឺខ្ញុំធ្វើការកក់សក់ហើយបានមកពិនិត្យសុខភាពបងប្អូនទាំងអស់គ្នាខ្ញុំធ្វើការកក់សក់បងប្អូនចាកក់សក់ហ្នឹងគឺខ្ញុំតែងតែប្រើជាមួយសាប៊ូកក់សក់ Collagen ជាប្រចាំហ្មងបងប្អូនចាសម្រាប់សាប៊ូកក់សក់ Collagen ណាបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលមានបញ្ហាតសៃសក់សក់ខូចបែកចុងឡើងព្រេងឡើងកែបងប្អូនភ័យបញ្ហាដល់កម្រិតណាក៏ដោយអ្នកទាំងអស់គ្នាប្រើអីក៏អត់ត្រូវប្រើអីក៏អត់បាត់ដែរអ្នកទាំងអស់គ្នាសាកមកប្រើជាមួយសាប៊ូកក់សក់ Collagen អ្នកទាំងអស់គ្នាគឺខ្ញុំហ៊ានធានាហ្មងបងប្អូនឃើញអត់ខ្ញុំដាក់តែបន្តិចទេពពុះវិញគឺច្រើនខ្លាំងមែនតើបន្ទាប់ពីខ្ញុំកក់សក់ឲ្យស្អាតបងប្អូនខ្ញុំលាងទឹកចេញហើយខ្ញុំធ្វើការអប់បងប្អូនទាំងអស់គ្នាសម្រាប់អប់គឺខ្ញុំអប់ជាមួយសាប៊ូកក់អប់ Collagen ដូចគ្នាបងប្អូនទាំងអស់គ្នាហើយអប់នឹងទាំងអស់គ្នាមុននឹងអប់សក់ខ្ញុំជាពាក់ខ្លាំងមែនតើតែមកពេលដែលខ្ញុំអប់ហើយគូសក់ខ្ញុំលែងដូចមុនហើយគូសក់ខ្ញុំទន់រលាស់រលោងតែម្ដងបងប្អូនទាំងអស់គ្នាមើលទៅបងប្អូនទាំងអស់គ្នាចាអប់តែមួយផ្លែតណាគូសក់ខ្ញុំឡើងទន់ល្មើយតែម្ដងហើយបន្ទាប់ពីអប់ហើយបងប្អូនទាំងអស់គ្នាខ្ញុំលាងទឹកចេញហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាសក់ខ្ញុំនៅ30គឺខ្ញុំធ្វើការលាបជាមួយសេរ៉ូម Collagen បងប្អូនទាំងអស់គ្នាសម្រាប់សេរ៉ូមនេះបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលមានបញ្ហាតសៃសក់បែកចុងខ្លាំងបងប្អូនទាំងអស់គ្នាលាបជាមួយសេរ៉ូមនេះចុងសងសក់ទៅសក់បងប្អូនគឺលែងបែកចុងហើយបងប្អូនទាំងអស់គ្នាគឺល្អប្រើពិតពិតហ្មងអ្វីដែលខ្ញុំខ្វះអត់បានអ្នកទាំងអស់គ្នា spray បាញ់បន្តសក់ Collagen បងប្អូនទាំងអស់គ្នាបាញ់កន្លែងណាគឺដោះកន្លែងហ្នឹងហ្មងបងប្អូនបាញ់ហើយអ្នកទាំងអស់គ្នាធ្វើការឆ្លីលើស្បែកក្បាលបងប្អូនថ្នមថ្នមណាអ្នកទាំងអស់គ្នាគឺបាញ់គឺកាន់តែដោះហ្មងបងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនសម្រាប់បងប្អូនដែលជ្រុះសក់ខ្លាំងជ្រុះដល់ថ្នាក់តាពេកអីអ្នកទាំងអស់គ្នាប្រើជាមួយ spray Collagen នេះទៅគឺហ៊ានធានាហ្មងសក់បងប្អូនគឺបានដោះមកវិញតែម្ដងហើយមួយចុងក្រោយនេះអ្នកទាំងអស់គ្នា spray បាញ់ការពារសក់សម្រាប់បងប្អូនដែលរបៀបថាគៀបសក់ច្រើនណាអ្នកទាំងអស់គ្នាសក់បងប្អូនក្តៅទៅធ្វើឲ្យសក់បងប្អូនឆាប់ខូចណាអ្នកទាំងអស់គ្នាមិនបាច់ភ័យមិនបាច់បារម្ភទេបាញ់ជាមួយ spray នេះការពារតសៃសក់បងប្អូនបានល្អខ្លាំងមែនតើសម្រាប់សាប៊ូកក់សក់ Collagen អ្នកទាំងអស់គ្នាគឺខ្ញុំប្រើជា set ហ្មងបងប្អូនចានៅពេលដែលខ្ញុំកក់គៀបហើយសក់គឺខ្ញុំឡើងទន់ឡើងរលាស់ឡើងរលោងហ្មងសម្រាប់បងប្អូនដែលចង់បានសក់ស្អាតកុំភ្លេចសាកប្រើជាមួយសុទ្ធសាប៊ូកក់សក់ Collagen ទាំងអស់គ្នាណា។